និយាយពីថាមួយថ្ងៃមួយថ្ងៃកើតតែពីទាម៉ាក់ប៉ាជូនកូនទៅលេងសួនសត្វកូនចង់ទៅមើលសត្វកូនចង់ទៅមើលសួនកូនចង់ទៅលេងទឹកទីរហូតមួយថ្ងៃមួយថ្ងៃអញ្ចឹងក៏នឹកឃើញសួនឧទ្យានធម្មជាតិ HM Lucky Home នៅឆ្ងាយពីខណ្ឌកបូលប្រហែលខ្ទង់10គីឡូឯងបងប្អូនអើយហើយនៅហ្នឹងណាគ្រាន់តែដើរចូលទៅខាងក្នុងនឹងភ្លាមគឺមានអារម្មណ៍ថាស្រស់ស្រាយហ្មងព្រោះអីយើងឃើញមានធម្មជាតិច្រើន Cây ạ. ស្អាតមែនតើណា Okay. Hey, cắt được đó. គាត់ហ្នឹងហ៎អាហ្នឹង Thành ta sáng ạ. អូចូលមែនមើល panda មានប៉ុន្មាន Dạ, miếng miếng buôn thành ta. មាន4 panda មិន4ទេមានច្រើនណា Bây giờ ba phải ba chị bà. Miếng chọc. មាន10ហ៎ Dạ. ឥឡូវយើងបានចូលដល់ក្នុងកញ្ចក់ហើយកញ្ចក់តម្រុំតបានអង្គុយចង់បានកញ្ចក់ធំធំអង្គុយប៉ុន្តែគេមកមុនចឹងទៅគេយកអស់លីងអញ្ចឹងមានតែអង្គុយកញ្ចក់ទូចៗនៅក្រោមដើមឈើសម្រាប់បងប្អូនដែលចង់មកលេងណាគួរតែមកពីព្រឹកនេះទៅដើម្បីចាប់កញ្ចក់ធំធំមកបើកញ្ចក់ទូចយើងមានកូនតូចឬមួយក៏មានមនុស្សចាស់អញ្ចឹងយើងពិបាកឲ្យពួកគាត់គេអញ្ចឹងណាហើយសម្រាប់កញ្ចក់វិញគឺអត់មានគិតលុយអីទេហើយយើងចង់យកមកហូបយកភេសជ្ជៈចូលបានមកស្រ័យទាំងអស់បងប្អូនអើយទៅកន្លែងហ្នឹងគឺយើងអត់មានចំណាយអីច្រើនទេបើសិនជាយើងមានបាយមានម្ហូបមានភេសជ្ជៈខ្លួនឯងណាហើយយើងអត់តែថ្លៃផ្ញើឡាន3000ទេកន្លែងកញ្ចក់ដែលខ្ញុំអង្គុយហ្នឹងចិត្តត្រង់កងោកដែរឃើញកងោកគេកដាងកតុយ ហើយកូនខ្ញុំវិញគិតតែទាញ mommy ទៅនេះ mommy ទៅនោះគ្រាន់តែរត់តាមកូនហ្នឹងឡើងចង់ដួលឡើងចង់ខ្យល់ចាប់មកហើយកូនកូនខ្ញុំសប្បាយណាដូចកូនពៅខ្ញុំនេះអីដើរឡើងអស់ខ្យល់អស់លេងនេះឥឡូវដោយសារតែចាំបាយយូរពេកអញ្ចឹងក៏នាំដើរមកមើលកន្លែងផ្សេងផ្សេងៗទៀតហើយកន្លែងនេះច្រកចូលទៅកន្លែង playground ទឹកកូនក្មេងណាកូនខ្ញុំមកបងហ្នឹងក៏ឃើញទឹកនាំគ្នារកចូលចុះលេងទឹកប៉ុន្តែខ្ញុំ ចេះតែបន្លែបន្លំនាំទៅមើលកន្លែងផ្សេងដោយសារតែថាចាំយើងញ៉ាំបាយហើយសិនចាំចុះទៅលេងទឹក នៅកន្លែងនេះគេធ្វើរូប dinosaur ធំធំណា Oh no. ខ្ញុំមកឈើឈើឡើងទុនជើងដួលហើយខ្ញុំសរសើរកូនខ្ញុំមែននិយាយពីថាដើររហូតអត់ចេះនៅស្ងៀមទេដើរអាឡើងទុនជើងហើយនៅប្រឹងដើរថែមទៀតហ្នឹងណាអត់ព្រមឈប់សម្រាកអីទេប្រាប់ថាកូនចូលទៅកញ្ចុះសិនទៅអង្គុយសិនមកហត់ណាអត់ព្រមទេទាទៅមើលនេះទាទៅមើលនោះរហូតដល់ពេលអញ្ចឹងទៅខ្ញុំដើរតាមកូនឡើងចង់ទុនជើង នៅនឹងសបោរូបសត្វច្រើនណាស់ដល់ពេលក្មេងៗទៅឃើញអញ្ចឹងគេសប្បាយគេគេបានឃើញសត្វនេះសត្វនោះតាមទៅសត្វថ្មហ្នឹងណាដល់កន្លែងនេះវិញគេមានសត្វប្រគួយយក្សពិតប្រាកដខ្ញុំមើលខាងក្រោមខ្ញុំស្មានតែមានតិចតាដល់ពេលងើយទៅមើលខាងលើអូនៅក្រោមដបូលនោះ3 4ទៀតហើយនៅខាងក្នុងទ្រុងទូចនេះក៏មានទៀតដែរនេះ ផ្សេងខាងលោក សត្វ hamster ហើយនឹងកូនសេកកូនសេកហ្នឹងស្អាតស្អាតគឺ cute មែន ខាងស្ទមកមក រវល់តែមើលសត្វទៅបាត់កូនពៅដើររើមកឃើញណែកំពុងតែមកសងំលេង playground ម្នាក់ឯងណែនៅជាប់កន្លែងទ្រុងសេកហ្នឹងមាន playground នៅលើគោកសម្រាប់កូនក្មេងថែមទៀតណានិយាយរួមទៅគឺនៅក្នុងឧទ្យានហ្នឹងណាគឺសម្បូរកន្លែងក្មេងលេងហ្មងអញ្ចឹងកូនកូនចូលទៅលេងនៅហ្នឹងគឺដឹងថាពីសប្បាយហ្មងហើយយើងក៏អត់មានចំណាយអីច្រើនទៀត តើញ៉ាំបាយសិនហើយហើយញ៉ាំបាយហ៎ញ៉ាំបាយសិនហើយញ៉ាំបាយហ៎នេះតា Wow. កន្លែងនេះវិញគឺជាអាងហែលទឹកសម្រាប់មនុស្សធំណាបងប្អូនមុនហ្នឹងអង្គុយកញ្ចុះកំងមហូបគេឡើងចិត្ត2ម៉ោងអត់ទាន់បានដល់ពេលទៅសួរគេទៅគេថាបងអើយអធិស្ឋានផងខ្ញុំធ្វើឲ្យអត់ទាន់ទេអញ្ចឹងក៏សូម cancel គេចោលវិញអញ្ចឹងក៏មករននំបញ្ចុកញ៉ាំវិញនៅកន្លែងចិត្តសួនទឹកកូនក្មេងលេងហ្នឹងគេមានរៀបបង់ឲ្យយើងអង្គុយដែរមានជាតុកៅអីអីគឺគេរៀបនៅតាមមាត់សួនហ្នឹងហ្មងហើយកូនខ្ញុំគេញ៉ាំអីហើយយ៉ាងនេះគេផ្លាស់ឈុតហែទឹកធ្វើដូចចុះទៅហែទឹកជ្រៅអញ្ចឹងណាបងប្អូនមើលតាមសកម្មភាពគាត់ប្រព័ន្ធហ្នឹងដឹងហើយថាកូនរបស់ខ្ញុំទាំងពីរនាក់ហ្នឹងគឺបែបណាខ្លះអូយកំពូលលពឹសកំពូលកោនិយាយពីថាដេញចាប់វិញឡើងចង់ខ្យល់ចាប់អី ហើយគេសប្បាយចិត្តគេអើយសប្បាយចិត្តជុំទាម៉ាក់ទាប៉ាទៅលេងទឹកមួយថ្ងៃឯងប៉ុន្តែអត់ព្រមគេថាចាំញ៉ាំបាយសិនដល់ពេលហើយមានបានញ៉ាំបាយណាមហូបគេកំងមហូបនេះយើងកំងធ្វើឲ្យយើងអត់តន់ណោះឥឡូវគេបានចុះមកលេងទឹកអូយគេសប្បាយចិត្តគេខ្លាំងណាស់ហើយបងប្អូននៅកន្លែងនេះយើងមួយថ្ងៃទៅស្មានតែលេខសាច់តែតាមទៅជាថ្មលក្ខណៈដូចកាឡាអញ្ចឹងណាគ្រើមគ្រើមហើយដើរទៅគឺអត់ល្អលេងហើយទឹកវិញគឺរាក់ មួយតុកចិត្ត1ម៉ោងហៅឡើងលើអត់ព្រមទេទាំងបងទាំងប្អូនតោះតែចាប់3ម៉ោងឥឡូវខ្លះកៅអៅត្រឡប់ទៅផ្ទះវិញហើយព្រោះអីមើលទៅមេឃគឺអត់ស្រួលទេមេឃងឹតខ្លាំងអាចង់ភ្លៀងដើរចេញមកហើយឃើញជាមនិងពពែនាំគ្នារត់ទៅនឹងទៀតហើយសត្វដល់ពេលឃើញមនុស្សទៅចឹងទៅនាំគ្នាមកអើតអើតមាត់ចេញមកអើតដាចេញមកយ៉ាងហ្នឹងណាដើម្បី ហើយចំណៃហ៎ដល់ពេលអញ្ចឹងមិនដឹងធ្វើម៉េចកទៅក្តិចស្មៅអ្នកខ្លះដកស្មៅយកទៅបញ្ចុកសត្វទៅសម្រាប់បងប្អូនដែលគាត់មានកូនទូចមានបងប្អូនសមាជិកច្រើនអីណារកកន្លែងដើរលេងរកកន្លែងឈៀឈៀសบายសบายអីអាចនាំគ្នាទៅនឹងបានអត់មាន sponsor ទេណាប៉ុន្តែពេលដែលចូលទៅដល់ក្នុងហ្នឹងឃើញកូនកូនគឺសប្បាយខ្លាំងមែនទែនហ្មងខ្ញុំចេញពីឧទ្យានហ្នឹងម៉ោង4ជាងហើយប៉ុន្តែនៅតែមានបងប្អូនយើងគាត់នៅតែបន្តចូលមកខាងក្នុងឧទ្យានហ្នឹងថែមទៀតយល់ទៅគឺមនុស្សមកច្រើនមែនតើហ្មងអត់ចេះដាច់ហ្មងហើយមើលមេឃឡើងងឹតឥឡូវចូលដល់ក្នុងឡានហើយគេអស់កម្លាំងគេហ៎ឥឡូវគេចាប់ដើមបញ្ចុកចំណៃខ្លួនឯងម្ដងមុំមុំនាំគ្នាគេងទល់ក្បាលគ្នាពីអ្នកបងប្អូន។